ียบสู้บงบนต่างออกนี้สว่างกรมการวิดีโอทำไมในขนมไทยนี่แอดมินจะเปิดการสำรายใส่เรื่องมวยเรื่องได้ในเยี่ยมปีมันดูมวยกล้องตราบานเกจับยกเตปิสาวสมัติพิบในคู่กับบ้านดังใบรกแสนดอลลาร์บอมพอดยกเตปิสเจี๊ยบประปอนเอไอสมัยตุ่มเนิบกับโดจีนำจีวัสซ่าสำหรับบอมราตดอลมนุษย์สมัยปัจจุบันการดอลลาร์บอมพอดพองได้จองดังดำนาใส่เรื่องมวยนังเวลออกมาปัตนารุ่นทศปัตนาโดยแดกบาลวิดีโอแดนออกนี้กับปงแต่เมื่อหลังได้หรือก็ออนเตนุโจลตัวสนาการสำรายใส่เรื่องระบายบินโดยต่อเติร์กกับปัญไทคอมเพล็กซ์นะช่วยจอย subscribe กับโดยจีไลค์ยังแชร์วิดีโอมาเนี่ยมวยมาเนี่ยมวยพองออกคนฉันโจมาดอใส่เรื่องยังแต่มาดองดำเนินสัญญาเรื่องตระบันจับประดามลังจมูกนั้นติดตะเพียบระบบบารมันแน่เป็นชมูทักขิงเกย์กระปงไตปิบะจัดคลังเมนเทนโดยซาไตสถานะเพียบจมือระบบคนใส่ระบบเกย์คือดอนดำเนินการทุนทั้งอตรายการประจิจามบัตรนำใบถวยกาเวียกัดก็ปันท้ายเกย์เหมือนมีลัตตะเพียบนุตีปันต่อปีเกย์ตัวบานตัวซาปีกรมกรูเป็ดได้ดำเนินเกย์บองประจิมนสำหรับเตรียมกาเวียกัดแต่อากรใส่โดยซาแต่ควักขาดคลังเป็ดขิงกับบานสำหรับจัดโจแต่ใจประในขนมกันลายมุ้ยได้เป็นชมูท้าเดอะเครดิตบิตแต่ในที่นู้นก็คือดำเนินคิงปราบปรามในรูปเรียงกายระบบเกจคือจิตรบัญจำหลักมีการเชื่อเรื่องคิงกับบันสำหรับจัดเพื่อตามแหลกขั้นได้เกดำเนินบรรทบเมื่อเกจก็อนุญาตคิงรองจำระยะเปิดดับปีเมาดับใบบัญชีท่าคลุนปราบระบบคิงเปิดจีมินดำไล่สลบแต่ตามดำเนินการปราบระบบคิงได้รีกอร์ตีก็บรรทายบรรทบปีคิงบันจะเจนปีห้างเครดิตบินู้สลับแต่มีขมุนยนต์มือกบาลบันหมอกคำกอระบบเกจบรรทบเมื่อก็ไม่มนุษย์จิจารณ์เนี่ยเตี้ยบันดันจับเกจตายมาดองมนุษย์สลิปเปะขมากันดูแลเกกับบ้านเงือบอกวิ่งโดยจีมนุษย์ยนต์อันเชียงไอ้บรรทออปิทเฟอร์กาโตได้จมวยในมนุษย์ไมโครมนุษย์อริยะเปรี้ยจีมาเพย์เนตีคิงก็อาจยกชนะบ้านดาวสวัสดิ์เพียบกับบรรใต้โดยซาเตกีตระบันทนำสันดอมปีขมุมยนต์ในบ้านคำกอระบอกเกมบนเนบอนเต็กเกกับบ้านดูสันลำบัตเตอร์เนื้อเปรี้ยคิงบ้านพยัญดังคลุนลางมาวิ่งเกกับบรรเทาเคืองท่าคลุนระบอกเกสทัดขนมดับบอลมุ้ยได้ปูเป็นตะลอยปลื้ลฮมปอดตะลอยเปรย์ในจุ่มวิ่งปาริเวนมวยหนึ่งบรรทออปิทเฟอร์กาปัญญาปัญญาดาวรอกเมืแต่ในที่นู้นก็มีมนุษย์จิจารันบานมาดอลจมูกหนึ่งเกตได้มันดังมูลหายโดยขณีได้มีโดยจีอันนะจิ๊กไม่ในตระมัดได้บ่บองเจ้าตังปีโต้ซิลใจคือจีเนจุมเรียงหนึ่งจีดาราโซโซเมดีดอลลาร์ใบชมูบรอกมิทอมไดจีเนกาปีร่วมจมูกในมนุษย์มือกรมเตี้ยได้ปูเกสซอตไตจีมนุษย์ได้มันได้สกอร์ขณีการปีมนมกนูตีตั้งออกนี้บางประเทศเคยทำอาวุธมวยบรอสไบค์มากับบานแต่ยกอาวุธมุนเก๋มันแน่มันแน่คนนอมเนี่ยขันอาวุธเรียงเรียงครุ่นดับใบกาปีครุ่นมันตั้งใจมากปูเก๋ตั้งออกนี้กับประเทศเคยท่านเลยเลยได้ดอกปูเก๋คือมีบ่มเปียในกองได้โดยขณีได้วิ่งก็จับดามบนเลยสำเร็จนั่งบังไฮอัมปีวินิตี้รอบถอยกลายระยะเป็นมวยนิตี้ได้ในครั้งเป็นนู่บันต่อปีเป็นจับในการรอบถอยกลายเต๋อมนุษย์เปียชุดขมังจิจารเนี่ยการอาวุธในขนมได้กับบานบังไฮครุ่นล้างดังตามสำหรับปูเก๋ตั้งออกนี้ในครั้งเป็นนู่เนี่ยได้มีสมรรถภาพโตตั้งจมูกในการตามสำหรับนวิ้งคือมีแต่คิงจมูกหนึ่งอันนาแต่ปีเนี่ยปนนอรีไอซิวใจในเวนวิตาหนึ่งตะเกียบสำหรับบาดเตอร์หายอันนากับบานปราบปรับปรุงดอมินอติปูระบอนเนียงบันสำหรับปุกีบานสำหรับบาดเตอร์ปนตะกรามอบซิวใจกับบันโตโรตีสบรอมิทงกับบานเตอร์จุยซิวใจบันโตบรอสไมค์มากกับตะบานเกี่ยวสำหรับแม่ดอเตย์พิจารณ์กับตะบานเกี่ยวสำหรับออกบาดเตอร์หายคิงหนึ่งอันนาบันโตปิทุกการประโยชน์จมูกหนึ่งมนุษย์ชุดขมาบานมวยสันตุปุกีกับมินโรบุรีเรียงตุนแม่เจียงปีก็จับดามเปลือกในมาดองตีสได้เมื่อตำน้องโดยปุกีตะทนามจังก็ปัญหาเพลียมเพลียมนั่งสลับแต่ปุกิตยังปีนี้ก็ตัดตัวบานอารมณ์ท้าปุกิตตัวบานกำลังไปเซ่มวยเซ่งเตี้ยและอันนาวิ่งคือมินสมัติเพียบสุดดับลือยางไปเซ่แต่มาดองจำนายคิงวิ่งก็จับดามมินกำลังคลางคลาจิงปีมนโดยชนะปุกิตยังปีนี้ก็บานร่วมได้ขณีประโยชน์จมูกหนึ่งมนุษย์แปะชุดขมาบันโตแต่เตี้ยเราหดบานสำรัดบันโตมกก็นองขณีรถบันโตเตี้ยจำนายอามนุษย์ชุดขมาก็ตัดตัวบัญชีปีเมย์ระบอกเกียร์ดอทอยวองซึนบรอไอที่ก็มีการเงินช่วงคลังเหมือนเต้นปุกิทุกการซอกซอกมัดมันจิมาดอลตีหนึ่งเทวิ้งฮาบรอไม่ทมกับปงตัดสไดเอาจากการอาแกในยุโมยแต่เกนั่นคือมีเพียบช่างบางช่างไม่เมื่อเงยจากการแหน่ถึงออกนี่คิงก็จับดามปรับจากการปุกิถึงออกนี่ถ่ายมาบรอมันเตอร์ดับใบรถดับนอสไลจะเจงปีดีนี่เตอร์ปุกิถึงปีนี้ก็บานน้องให้สำหรับจัดดาวรถจะเจงบันโตเตอร์ตีเพลียมเพลียมนั่งอันนากับบานปฏิเคยโดยจิมินสัตย์จำลายไว้เป็นย่างตามปุกิดูชนะฮาปุกิถึงออกนี่ก็มีการปรองประหยัดทราบจำลายมือนู้กับบันทึกการไว้ประหารแต่เหลือปุ๊กเกมาดองมันเนี่ยมาดองมันเนี่ยบรรทบไปบีบบานบังหันคลุนล้างกรุบกรุบขี้ก็จับดามนองขี้สเลงมกหอยกดนองขี้รถแต่มาดองเตอร์นักน้องไปนู้อันนาวิตาหนึ่งตรัสจำลายนู้ตระบะซีเดอร์ไฮคิงกับบานโจเตอร์จุยบานสำรักบรรทัดกระมอกทราบจำลายวีกับบานลือสำเลงระบบเนตเตอร์เดียบานรถโดยเฉพาะวีกับบานปัญญาปัญญาแต่ดังตามบรรทบเตี้ยปฏิเสธแบบหนึ่งไฮคิงกับบานปรับอันนาเอาแต่จุยสังกรุนเนตเตอร์เตี้ยเตอร์ตุ๊กไอเก้คือจุยเนตอมลองไปได้อันนาบานเตอร์สิญโยปรับต่างออกนี่กับมอยบันเลอร์สำเร็จคิงอย่างในฟิงก็ตรายบานดังตามเกปีขังกลายขนองนักลองไปนู่นคิงกับเจียมประสาเพียบเสียมการขณะไปได้บอร์ร็อคได้จีอาแกในยุในฟิงได้ซาแต่มันดังเรื่องหนึ่งเกกับเจียมโดดดังคำอย่างลือนั่งรูรุนตัวมรโหตรายบานสัตย์จำไรตระบะคำขบาระบอกเกซีได้มาดอง
ឆ្លៀតឱកាសនៅក្នុងពេលនឹងទាំងអស់គ្នាក៏បាននាំគ្នាដើរចេញពីកន្លែងនឹងដែលលបលបបន្តែក្រោយមកសត្វចម្លែកនោះវាក៏បានលឺសំឡេងរបស់ពួកគេទើបបន្តដេញតាមអ្នកទាំងអស់គ្នារហូតមកដល់អាគារបាក់បែកមួយទៀតដែលនៅក្នុងពេលនោះទាំងអស់គ្នាក៏បានចូលទៅខាងក្នុងគណៈពេលដែលឃីងកំពុងតែជួយទៅកាន់វងសុនដែលជាបរិសុទ្ធ IT នេះវិញគេក៏វិតតែនឹងត្រូវសត្វចម្លែកនឹងចាត់ការដែរក៏ប៉ុន្តែអាណាក៏បានបាញ់ព្រួញជួយសង្គ្រោះឃីងបានសម្រេចបាត់ទៅបន្ទាប់ពីចូលទៅដល់ខាងក្នុងអ្នកទាំងអស់គ្នាក៏នាំគ្នាសម្រាប់មួយផ្លែតហើយពួកគេក៏ចាប់ដើមមានការងឿងឆ្ងល់តាមមានអ្វីចម្លែកដែរឬក៏អត់ទេមិនបានជាពួកគេទាំងអស់គ្នាដែលមិនដែលស្គាល់គ្នាតរិះសោះបើជាមកនៅទីនេះជាមួយនឹងគ្នាហើយទទួលបានការវាយប្រហារពីបរិសុទ្ធខ្មៅជាមួយនឹងសត្វចម្លែកអញ្ចឹងនៅក្នុងពេលនោះវងសុនដែលជាបរិសុទ្ធ IT វិញគេគិតថាទស្សនវិជ្ជាដែលពួកគេទាំងអស់គ្នាបានជួបនេះវាហាក់ដូចជាទស្សនវិជ្ជាមួយនៅក្នុងហ្គេមអញ្ចឹងដែរអញ្ចឹងហើយគេសង្ឃឹមថាបើវាពិតជាហ្គេមមែននោះគេប្រកាសជាអាចវិលត្រឡប់ទៅកាន់សភាពដើមវិញនៅពេលដែលពួកគេស្លាប់ជាមិនខានប៉ុន្តែអ្វីដែលគេចម្លែកចិត្តបំផុតនោះគឺវងសុនគឺជាអ្នកបង្កើតកម្មវិធីមួយដែលគេហៅថា programmer ហ្នឹងណាអញ្ចឹងហើយគេមិនសូវដើរចេញទៅណាទៅណីប្រេះប្រាសនោះទេថ្មីៗនេះគេខ្វះខាតប្រាក់មួយចំនួនដូច្នេះគេបានតែខ្ចីលុយពីកន្លែងហាងមួយមានឈ្មោះថា Credit Bit ហើយនេះគឺជាកន្លែងដែលចម្លែកបំផុតដែលគេធ្លាប់បានទៅហើយអញ្ចឹងហើយបើជាមានរឿងនេះកើតឡើងប្រហែលជាអាចជាប់ពាក់ព័ន្ធជាមួយនឹងកន្លែងនឹងទីដឹងទាំងអស់គ្នាក៏នឹកឃើញថាត្រូវហើយពួកគេទាំងអស់គ្នាក៏សុទ្ធតែធ្លាប់បានទៅកន្លែងហាង Credit Bit នឹងដែរចំណែកអាណានេះវិញក៏នឹកឃើញថានៅលើករបស់បរិសុទ្ធខ្មៅដែលតាមសម្រាប់ពួកគេនឹងគឺមានស្លាកស្នាមសញ្ញាមួយបន្ទាប់ពីនឹងទៅយើងក៏បានមើលឃើញថាការពិតទៅរូបរាងកាយរបស់ពួកគេទាំងអស់គ្នាស្ថិតនៅក្នុងការគ្រប់គ្រងនិងកំពុងតែពិសោធន៍របស់ក្រុមហ៊ុនមួយមានឈ្មោះថា Infinix ដែលជាក្រុមហ៊ុនបច្ចេកវិទ្យាពិសោធន៍ទៅលើ Zen Genetics ជាមួយនឹងថ្នាំជីវសាស្ត្រសម្រាប់បម្រើទៅដល់មនុស្សជាតិនឹងឯងដែលមានដុកទ័រស្រីម្នាក់មានឈ្មោះថាកាអឺគឺជាអ្នកគ្រប់គ្រងនិងកំពុងតែបញ្ជាទៅលើការពិសោធន៍របស់មនុស្សទាំងអស់គ្នានឹងដោយនាងចាប់ពួកគេទាំងអស់គ្នាមកធ្វើការពិសោធន៍សមត្ថភាពខួរក្បាលនិងចង់រកឲ្យឃើញថាតើនរណាគេនៅក្នុងចំណោមរបស់ពួកគេទាំងអស់គ្នានឹងមានសែនដែលល្អបំផុតនិងមានការតស៊ូអំណត់អត់ធន់និងដោះស្រាយបញ្ហាដែលកើតមានភ្លាមភ្លាមនៅចំពោះមុខទាំងកម្លាំងកាយនិងកម្លាំងចិត្តដែលនៅក្នុងពេលនឹងដែរដុកទ័រក៏បានចាប់អារម្មណ៍ទៅលើបេក្ខជន2នាក់ដែលមានលេខរៀងទី5ទី6គឺ King ជាមួយនឹងអាណានឹងឯងហើយបាននិយាយស្រួលស្ដាប់ទៅអ្វីដែលពួកគេបានឃើញនឹងគឺតាមរយៈខួរក្បាលរបស់ពួកគេដែលកំពុងតែធ្វើការពិសោធន៍តែប៉ុណ្ណោះដែលរូបរាងកាយរបស់ពួកគេទាំងអស់គ្នាវិញស្ថិតក្រោមការគ្រប់គ្រងរបស់ដុកទ័រនឹងឯងដែលកំពុងតែត្រូវបានពួកគេយកមកពិសោធន៍អញ្ចឹងម្នាក់ម្នាក់ដែលនៅក្នុងការពិសោធន៍មួយនឹងបន្ទាប់ពីពួកគេត្រូវការថាមពលប្រើប្រាស់ជាចាំបាច់និងមានកម្លាំងកាន់តែខ្លាំងដើម្បីប្រយុទ្ធជាមួយនឹងស្ថានភាពដែលពួកគេបានជួបនោះគឺពួកគេប្រកាសជាទទួលបាននូវថ្នាំដើម្បីបង្ការនូវសមត្ថភាពខួរក្បាលរបស់គេនឹងដោយស្វ័យប្រវត្តិជាមិនខាននោះទេបាននិយាយស្រួលស្ដាប់ទៅគឺខ្លួនប្រាណរបស់ពួកគេទាំងអស់គ្នានឹងត្រូវបានដុកទ័រយកមកចងភ្ជាប់ជាមួយនឹងថ្នាំដើម្បីបង្កើននូវសមត្ថភាពអញ្ចឹងបើសិនបើពួកគេស្ថិតក្នុងកលតិសៈមួយដែលប្រយុទ្ធជាមួយនឹងសត្រូវអ្នកដែលមានការតស៊ូខ្លាំងប្រកាសជាទទួលបានថ្នាំនឹងដោយអូតូម៉ាទិកហើយប៉ុន្តែថ្នាំនឹងវាប៉ះពាល់ទៅដល់សុខភាពរបស់ពួកគេប្រសិនបើទទួលលើសចំណុះខ្លួនប្រាណមិនអាចទ្រាំទ្របានប្រកាសជាស្លាប់អញ្ចឹងបើសិនបើពួកគេស្លាប់នៅក្នុងការពិសោធន៍ខួរក្បាលរបស់ពួកគេដែលនៅក្នុងស្ថានភាពបច្ចេកវិទ្យាហ្នឹងណារូបរាងកាយរបស់ពួកគេខាងក្រៅក៏ស្លាប់ដូចគ្នានឹងឯងអញ្ចឹងបន្ទាប់ពីនឹងទៅដុកទ័រកាអឺក៏ចាប់ដើមបញ្ជាទៅលើដុកទ័រទាំងអស់គ្នាឲ្យចាប់ដើមធ្វើការពិសោធន៍ទៅលើពួកគេបន្តទៅទៀតដែលការពិសោធន៍មួយនេះគឺអ្នកទាំងអស់គ្នាបានដើរទៅដល់ក្នុងអាគារនឹងបន្តផងដែរតែបន្តក្រោយមកអាគារមួយនោះវាក៏ចាប់ដើមធ្វើការរុញញ័រដីក៏ចាប់ដើមប្រេះក្រហាយបាក់ចុះទៅខាងក្រោមដែលក្នុងពេលហ្នឹងពួកគេទាំងអស់គ្នាក៏នាំគ្នារត់ថយក្រោយមកវិញក៏ប៉ុន្តែវាហួសពេលបានទៅហើយដោយសារតែដីនៅជុំវិញរបស់ពួកគេវាក៏ចាប់ដើមបាក់ចុះទៅខាងក្រោមសល់ត្រឹមតែមួយផ្ទាំងដែលពួកគេកំពុងតែនៅតែប៉ុណ្ណោះឯងបន្តក្រោយមកវាក៏ចាប់ដើមផ្អៀងម្ដងទៅលិចម្ដងទៅកើតរមៀលចុះរមៀលឡើងធ្វើឲ្យពួកគេទាំងអស់គ្នាស្ទើរតែធ្លាក់ចុះទៅខាងក្រោមទៅហើយនៅក្នុងពេលនោះសៀវចៃដែលជានារីចម្រៀងតាមបណ្ដាញសង្គមនោះដោយសារតែភិតភ័យខ្លាំងពេកនាងក៏បានយកជើងធាក់ទៅលើដៃនិងមុខរបស់បុរសមាសធំធ្វើឲ្យគេក៏បានធ្លាក់ចុះទៅខាងក្រោមបាត់ទៅក៏បន្តក្រោយមកនាងក៏ត្រូវបានរអិលចុះទៅខាងក្រោមជាមួយនឹងគ្នាផងដែរឃីងជាមួយនឹងអាណាក៏ព្យាយាមជួយណាស់ដែរក៏ប៉ុន្តែមិនអាចជួយបានទាល់តែសោះបន្តក្រោយមកឃីងក៏ចាប់ដើមធ្វើការសង្កេតមើលឃើញថាផ្ទាំងមួយផ្ទាំងដែលពួកគេកំពុងតែស្ថិតនៅនឹងវាធ្វើការបះបើកចុះឡើងរៀងរាល់ពេល5វិនាទីម្ដងដូច្នេះហើយគេក៏បានសួរទៅកាន់វងសុនឲ្យធ្វើការកណនីបន្តិចទៅមើលថាប្រសិនបើគេចង់លោតចេញពីកន្លែងហ្នឹងទៅជ្រុងម្ខាងទៀតតើគួរតែលោតទៅតាមជ្រុងម្ខាងណាដែលមានសង្ឃឹមថាអាចនឹងទៅដល់នោះព្រោះគេគឺជាអ្នកបង្កើតកម្មវិធីកុំព្យូទ័រគឺជា IT programmer អញ្ចឹងគួរតែគិតមើលប្រកាសជាដឹងហើយតើបងឡើយវងសុនក៏បានធ្វើការបកកាយថាឲ្យគិតមិនទៅឥឡូវគេភ័យរត់ទៅឈមមិននឹងផងហ្នឹងឲ្យគិតអីចឹងចំណែកអាណាវិញក៏ស្រីបន្ទោសទៅកាន់ឃីងថាបើធ្វើបែបហ្នឹងគេប្រកាសជាស្លាប់ជាមិនខានមិនគួរគិតឈួតឈួតអញ្ចឹងក៏ប៉ុន្តែឃីងក៏សួរទៅកាន់វងសុនថាឲ្យគិតមើលផ្សងគ្រោះថ្នាក់ឬមួយក៏រងចាំស្លាប់នៅទីនេះទៅបន្តិចក្រោយមកវងសុនគេក៏ចាប់ដើមធ្វើការសមាធិនិងចាប់ផ្ដើមគណនាទៅតាមសមីការរបស់គេនឹងទៅដែលគេក៏ធ្វើការប៉ាន់ស្មានមើលថានៅលើផ្ទាំងដែលពួកគេកំពុងតែអង្គុយពីលើហ្នឹងមានប្រវែងសរុប8ម៉ែត្រចំណែកឯចន្លោះដែលត្រូវលោតឆ្លងទៅវិញវាមានចម្ងាយ5ម៉ែត្រអញ្ចឹងបើតាមការកណនីរបស់គេវិញគឺវាត្រូវការប្រើប្រាស់នៅល្បឿនយ៉ាងតិចគឺ40គីឡូម៉ែត្រក្នុងមួយម៉ោងដើម្បីលោតផ្លោះទៅកាន់កន្លែងម្ខាងទៀត
ក៏ប៉ុន្តែក៏ត្រូវការចម្ងាយ30ម៉ែត្រដែរដើម្បីបង្កើនល្បឿនរហូតដល់40គីឡូម៉ែត្រក្នុង1ម៉ោងក៏ប៉ុន្តែលើវិញពួកគេនៅត្រឹមតែបរិវេណ8ម៉ែត្រប៉ុណ្ណោះអញ្ចឹងហើយគឺមិនអាចធ្វើបាននោះទេប្រកាសជាមានគ្រោះថ្នាក់ហើយឃីងក៏បានបង្ខំសួរទៅកាន់វងសុនថាឥឡូវនឹងរកមើលកន្លែងណាដែលមានខ្ពស់ជាងគេបន្តិចទៅថាកន្លែងណាយើងគួរតែបត់ថយមើលហើយអញ្ចឹងវងសុនក៏បានប្រាប់ថាបើមានសង្ឃឹមខ្ពស់ជាងគេនោះគឺទាល់តែលោតនៅពេលដែលផ្ទាំងរបស់ពួកគេកំពុងតែអង្គុយពីលើនឹងវាបះបើកត្រឹមរយៈ35ដឺក្រេអាហ្នឹងវាមានសង្ឃឹមខ្ពស់បន្តិចអញ្ចឹងឃីងក៏បានសម្រេចចិត្តធ្វើទៅតាមនឹងទៅដោយគេកំពុងតែត្រៀមខ្លួនដើម្បីរត់សម្ដាយធ្វើការលោតទៅកាន់ត្រើយមកខាងទៀតដែលបន្តពីដល់រយៈចម្ងាយ35ដឺក្រេនឹងរួចហើយវងសុនក៏បានប្រាប់ទៅឲ្យឃីងលោតឃីងក៏បានត្រៀមនឹងបានប្រើប្រាស់កម្លាំងរបស់គេអស់ 100% ដើម្បីលោតទៅកាន់ជ្រុងមកខាងទៀតបានសម្រេចបាត់ទៅដែលក្នុងពេលនេះទាំងអស់គ្នាក៏ចាប់ដើមមានសង្ឃឹមឡើងវិញនៅក្នុងពេលនោះឃីងក៏បានបោះខ្សែភ្លើងទៅឲ្យអាណាអាណាក៏បានសម្រេចចិត្តឲ្យវាទៅកាន់វងសុនឲ្យលោតទៅមុនទៅក៏ប៉ុន្តែវងសុនថាខ្ញុំលោតមិនកើតបើជើងរបស់ខ្ញុំញ័រក្រោកមិនទាំងរួចផងនឹងខ្ញុំប្រកាសជាមិនអាចធ្វើបាននោះទេខ្ញុំប្រកាសជាស្លាប់ជាមិនខានអញ្ចឹងអាណាក៏បានបង្ហាញទៅកាន់វងសុនថាឲ្យធ្វើទៅតាមនាងទៅគឺត្រូវតែលោតឆ្លងកាត់បែបនឹងទៅប្រកាសជាអាចទៅរួចហើយអញ្ចឹងអាណាក៏បានធ្វើការឆ្លងទៅត្រើយមកខាងទៀតបានសម្រេចរួចហើយក៏បោះខ្សែភ្លើងមកឲ្យវងសុនវិញប៉ុន្តែវងសុនគេនៅតែភ័យមិនអាចធ្វើបានដល់ដែរនៅក្នុងពេលនោះឃីងក៏បង្ខំទៅឲ្យវងសុនប្រឹងប្រែងឡើងមើលទៅគេទៅក៏មើលទៅខាងក្រោមឲ្យសោះគេប្រកាសជាអាចជឿជាក់នឹងធ្វើបានជាមិនខានទៅវងសុនក៏បានសាកល្បងទៅតាមនឹងគេក៏អាចធ្វើបានក៏ពិតមែនក៏ប៉ុន្តែដោយសារតែទង្ងន់របស់គេវាធ្ងន់ជាងអ្នកទាំងពីរអញ្ចឹងហើយគេក៏បានធ្លាក់ចុះទៅខាងក្រោមប៉ុន្តែសំណាងល្អដែរឃីងក៏បានទៅចាប់គេជាប់អញ្ចឹងដោយសារតែអារម្មណ៍ខួរក្បាលរបស់វងសុនចាប់ដើមភិតភ័យខ្លាំងពេកត្រូវការប្រើប្រាស់កម្លាំងអញ្ចឹងរូបរាងកាយរបស់គេខាងក្រៅក៏ចាប់ដើមស្រូបយកថ្នាំបង្កើនសមត្ថភាពរបស់ដុកទ័រអញ្ចឹងដោយសារតែខ្លួនប្រាណរបស់គេមិនអាចទ្រាំទ្រជាមួយនឹងថ្នាំនឹងបានគេក៏ចាប់ដើមមានបញ្ហាអស់កម្លាំងពីក្នុងខ្លួននៅក្នុងពេលនោះគេដឹងថាប្រកាសជាមិនអាចទៅមុខរួចបន្តទៀតនោះទេអញ្ចឹងហើយគេក៏បានអរគុណទៅកាន់ឃីងដែលតែងតែមើលថែគេជួយគេរហូតមកប៉ុន្តែម្ដងនេះគេមិនអាចប្រឹងប្រែងទៅបន្តទៀតបាននោះទេដូច្នេះហើយគេក៏បានបលែងដៃពីឃីងធ្លាក់ចុះទៅខាងក្រោមស្លាប់បាត់ទៅតែទស្សនវិជ្ជាមួយនឹងក៏ធ្វើឲ្យឃីងមានការសោកស្ដាយជាខ្លាំងនិងនឹកដល់អតីតកាលរបស់គេដែលគេមិនអាចជួយសង្គ្រោះទៅកាន់សមមិត្តរបស់គេបានទេព្រោះកាលពីមុនគេក៏ជាកងទ័ពកម្លាំងពិសេសមួយក្រុមនៅក្នុងពេលបំពេញបេសកកម្មគេវិសតែនឹងស្លាប់ទៅហើយក៏បន្តែក៏ត្រូវបានមិត្តភ័ក្តិរបស់គេទៅរងជំនួសដែលទស្សនវិជ្ជាមួយនេះផងដែរក៏ធ្វើឲ្យឃីងមានការសោកស្ដាយនិងចាប់ផ្ដើមភ្លឹកមួយសន្ទុះធំទៅនៅពេលនោះអាណាក៏ព្យាយាមដាស់សតិរបស់ឃីងឲ្យវិលត្រឡប់មកវិញនិងព្យាយាមរត់ចាកចេញពីកន្លែងនឹងដែលវាកំពុងតែបាក់ចុះមកខាងក្រោមនៅខាងក្រុមប៉ូលីសដែលកំពុងតែធ្វើការស្រាវជ្រាវរកអ្នកបាត់ខ្លួនយ៉ាងចម្លែកនៅក្នុងទីក្រុងរបស់គេនឹងគេក៏ចាប់បានធ្វើការសង្ស័យទៅលើក្រុមហ៊ុន Infinix ដែលមានជាប់ពាក់ព័ន្ធជាមួយនឹងហាងមួយដែលមានឈ្មោះថា Credit Beat នឹងជាមិនខាននោះទេព្រោះថាមនុស្សជាច្រើនបានចូលទៅទីនោះហើយបានបាត់ខ្លួនដែលក្រុមហ៊ុនស្រាវជ្រាវ Infinix នេះគឺស្ថិតក្រោមការគ្រប់គ្រងរបស់ដុកទ័រស្រីម្នាក់មានឈ្មោះថាកាអឺនឹងឯងអញ្ចឹងក្រុមប៉ូលីសទាំងអស់គ្នាកំពុងតែរងចាំបញ្ជូនឯកសារទាំងអស់នោះទៅថ្នាក់លើនិងរងចាំការសម្រេចពីថ្នាក់លើដើម្បីធ្វើសកម្មភាពបន្តទៅទៀតចំណែកក្រុមរបស់ដុកទ័រនេះវិញក៏ចាប់ដើមបញ្ជាទៅកាន់ក្រុមការងាររបស់គេឲ្យចាប់ដើមធ្វើការពិសោធន៍ជុំចុងក្រោយដែលបញ្ជូននូវកូនចៅពូកែវ័យ2នាក់ចូលទៅខាងក្នុងនឹងបន្តទៅទៀតដើម្បីធ្វើការពិសោធន៍ទៅលើឃីងជាមួយនឹងអាណាដែលពួកគេបន្តពីរត់ចាក់ចេញពីក្នុងអាគារបបែកមួយកន្លែងនឹងគេក៏បានរុំរបួសទៅឲ្យអាណាទៅហើយនៅក្នុងពេលនោះឃីងក៏ចាប់ដើមរកកំពង់ស្គរគ្រាប់របស់គេដែលបានជ្រុះបាត់អាណាក៏បានហុចមកឲ្យគេវិញដែលនាងបានរើសចេញពីខាងក្នុងមុននឹងព្រោះនាងដឹងថាបើមើលតាមការថែរក្សាប្រអប់មួយនឹងគិតថាវាប្រកបជារបស់សំខាន់របស់ឃីងជាមិនខានឃីងក៏បានបើកប្រអប់នឹងបង្ហាញទៅកាន់អាណាថាដោយសារតែប្រអប់មួយនេះគឺជារបស់កូនស្រីរបស់គេដែលបានឲ្យមកគេជាការលើកទឹកចិត្តរៀងរាល់ពេលដែលគេពិបាកចិត្តគឺកូនស្រីម្នាក់នឹងតែងតែធ្វើការលើកទឹកចិត្តនិងជំរុញទឹកចិត្តរបស់គេហើយបាទសម្រាប់ឪពុកម្នាក់នឹងវិញកូនស្រីគឺជាអ្វីៗគ្រប់យ៉ាងរបស់គេកូនស្រីគឺជាទីអបសរគឺជាពិភពដ៏ស្រស់បំព្រងរបស់ឃីងនឹងឯងត្បិតអីតែកូនស្រីគឺមានវាសនាអាក្រក់គឺមានជំងឺជាប់នឹងខ្លួនតាំងពីតូចមកអញ្ចឹងហើយឥឡូវនេះកំពុងតែសម្រាប់ព្យាបាលដែលខ្វះប្រាក់ដើម្បីធ្វើការវះកាត់ផងដែរប៉ុន្តែទោះយ៉ាងណាក៏ដោយក៏គេត្រូវតែប្រឹងប្រែងបន្តទៅទៀតដើម្បីកូនស្រីដែលស្ដាប់ឮរឿងមួយនឹងហើយក៏ធ្វើឲ្យអាណាក្ដុកក្ដួលចិត្តយ៉ាងខ្លាំងព្រោះអតីតកាលរបស់នាងក៏ត្រូវបានឪពុកម្ដាយធ្វើការបបង់ចោលហ៎អញ្ចឹងបន្តពីនឹងទៅពួកគេទាំងពីរនេះក៏ចាប់បានបន្តដំណើរទៅមុខទៀតការពិសោធន៍ចុងក្រោយក៏បានមកដល់ដែលមានមនុស្សឈុតខ្មៅជាច្រើនកាន់ដាវសាមូរ៉ៃដេញតាមពួកគេបន្តទៅទៀតផងដែរគ្នាទាំងពីរក៏បាននាំគ្នារត់ចូលទៅក្នុងអាគារបន្តទៅទៀតដែលដំណងពេលនោះឃីងជាមួយនឹងអាណាក៏បានធ្វើការលាក់ខ្លួនរងចាំធ្វើការវាយបកទៅកាន់ក្រុមមនុស្សឈុតខ្មៅទាំងអស់នឹងវិញអញ្ចឹងបន្តពីមនុស្សឈុតខ្មៅបានដើរមកជិតពួកគេហើយពួកគេទាំងពីរនេះក៏ចាប់ដើមធ្វើការវាយប្រហារទៅកាន់មនុស្សឈុតខ្មៅទាំងអស់ហ្នឹងអង្គរជំនិតទាំងពីរនាក់របស់ដុកទ័រក៏បានបង្ហាញខ្លួននឹងធ្វើការស្វាគមន៍ទៅកាន់ពួកគេទាំងពីរនាក់ដែលបានមកដល់ជុំចុងក្រោយនៅក្នុងការពិសោធន៍មួយនេះលឿនចឹងហើយឃីងក៏ងឿងឆ្ងល់ខ្លាំងមែនទែនថានេះគឺជាការពិសោធន៍អីទៅ
កូនចៅរបស់ដុកទ័រទាំងពីរអ្នកក៏បានប្រាប់ទៅកាន់ខីងថាប្រសិនបើចង់ដឹងការពិតវិញនោះគ្រាន់តែសម្លាប់ពួកគេចោលទៅប្រកាសជាដឹងហើយអញ្ចឹងខីងមិនបង្អង់យូរនោះទេក៏បានសម្លាប់បរិសុទ្ធឈុតខ្មៅម្នាក់ដែលនៅក្នុងដៃរបស់គេនឹងបានសម្រេចទៅដែលក្នុងពេលនោះគេក៏ដឹងថានេះមិនមែនជាការពិតនោះទេវាពិតជាការពិសោធន៍ដូចជានៅក្នុងហ្គេមមែនអញ្ចឹងហើយក៏ធ្វើឲ្យខីងកាន់តែមានទំនុកចិត្តនៅក្នុងការសម្លាប់ពួកគេចោលបន្តទៅទៀតអាណានេះវិញក៏ប៉ុន្តែធ្វើការប្រយុទ្ធជាមួយនឹងអង្គរៈម្នាក់របស់ដុកទ័រដែរបានក្នុងពេលនោះអាណាក៏ត្រូវបានអង្គរៈម្នាក់នោះវាយនាងឲ្យមានរបួសយ៉ាងធ្ងន់តែអាណាក៏បានប្រើប្រាស់សមត្ថភាពរបស់នាងវាយបោកទៅកាន់នារីម្នាក់នឹងវិញចំណែកខីងក៏ប៉ុន្តែធ្វើការប្រយុទ្ធជាមួយនឹងបរិសុទ្ធឈុតខ្មៅជាច្រើនអ្នកទៀតចំណែកនៅខាងអាណានេះវិញនាងក៏បានប្រើប្រាស់សមត្ថភាពរបស់នាងធ្វើការវាយបោកទៅកាន់នារីម្នាក់នោះវិញធ្វើឲ្យនាងក៏បានខ្ទាតទៅកាន់ជ្រុងម្ខាងនារីម្នាក់នោះក៏ចាប់ដើមខឹងជាមួយនឹងអាណាខីងនេះវិញក៏បានសម្លាប់អង្គរៈឈុតខ្មៅទាំងអស់បានសម្រេចបាត់ទៅបន្តទៅទៀតក៏បានប្រយុទ្ធជាមួយនឹងអង្គរៈជំនិតរបស់ដុកទ័រជាបន្តអំឡុងពេលនោះខីងជាមួយនឹងអាណាក៏ចាប់ដើមមានការចុះខ្សោយកម្លាំងជាខ្លាំងដោយសារតែពួកគេប្រើប្រាស់កម្លាំងខ្លាំងពេកអញ្ចឹងនៅពេលដែលពួកគេប្រើប្រាស់កម្លាំងខ្លាំងនិងត្រូវការប្រើប្រាស់កម្លាំងបន្តទៅទៀតនោះខ្លួនប្រាណរបស់ពួកគេនៅខាងក្រៅក៏ចាប់ដើមស្រូបយកថ្នាំរបស់ដុកទ័រដោយស្វ័យប្រវត្តិដែលកូនចៅម្នាក់របស់ដុកទ័រក៏បានប្រាប់ទៅកាន់នាងថាពួកគេទាំងពីរនាក់ប្រហែលជាអាចនឹងត្រូវស្លាប់ប្រសិនបើមិនអាចទ្រាំទ្រជាមួយនឹងថ្នាំរបស់ពួកគេបានទេអញ្ចឹងហើយគួរតែបញ្ឈប់ការពិសោធន៍ត្រឹមនឹងទៅមិនអញ្ចឹងទេមនុស្សចុងក្រោយរបស់ពួកយើងក៏ប្រកាសជាបាត់បង់ដែរប៉ុន្តែដុកទ័រមិនជឿព្រមនោះទេបន្តិចក្រោយមកដោយរងចាំមើលលទ្ធផលថាពួកគេទាំងពីរនាក់ពិតជាអាចទ្រាំទ្រជាមួយនឹងកម្រិតធម៌ពលថ្នាំដ៏ច្រើនលើសលប់បែបនឹងបានដែរឬក៏អត់នោះទេស្រាប់តែរំពេចនឹងអ្នកទាំងពីរនាក់ក៏អាចឆ្លងផុតជាមួយនឹងគ្រោះថ្នាក់ខ្លួនប្រាណរបស់គេគឺពិតជាអាចទ្រាំទ្របានជាមួយនឹងកម្រិតថ្នាំដ៏ច្រើនលើសលប់ពិតមែនអញ្ចឹងហើយដុកទ័រក៏សប្បាយចិត្តគិតថាពីរនាក់នឹងគឺជាជំរឿនដែលត្រឹមត្រូវដែលអាចឆ្លងកាត់ជាមួយនឹងការពិសោធន៍ជុំចុងក្រោយនឹងបានហើយអញ្ចឹងហើយក៏សម្រេចចិត្តថាហៅកូនចៅទាំងពីរនាក់របស់នាងត្រឡប់មកវិញបន្ទាប់ពីនឹងទៅដុកទ័រក៏បានបង្ហាញខ្លួនរបស់នាងពិតប្រាកដនៅចំពោះមុខរបស់អ្នកទាំងពីរគឺខីងជាមួយនឹងអាណានឹងនឹងបានតែកដៃស្វាគមន៍មកកាន់ការមកដល់របស់អ្នកទាំងពីរដែលថាអ្នកទាំងពីរនឹងគឺជាហ្សែនដ៏ល្អបំផុតដែលនាងអាចជ្រើសរើសបានហើយដូច្នេះហើយក៏ស្វាគមន៍នៃការចូលរួមមកដល់ការពិសោធន៍ដ៏ល្អបំផុតរបស់ក្រុមហ៊ុន Infinix នឹងទៅក៏ប៉ុន្តែអ្នកទាំងពីរនេះអត់យល់អំពីការពិសោធន៍នឹងទេគ្រាន់តែការពិសោធន៍ដើម្បីបង្កើត AI និងថ្នាំជីវសាស្ត្រដ៏ល្អបំផុតសម្រាប់មនុស្សជាតិមិនក៏ចាំបាច់សម្រាប់មនុស្សដែលគ្មានកំហុសជាច្រើនអ្នកបែបហ្នឹងបើសិនតែមានការចល័តខ្លាំងពេកអាណាក៏ចាប់ដើមមានអាការៈមិនស្រួលដែលខ្លួនប្រាណរបស់នាងគឺមិនអាចទ្រាំទ្រជាមួយនឹងកម្រិតថ្នាំនៅខាងក្រៅបាននោះទេនៅពេលដែលឃើញបែបហ្នឹងហើយដុកទ័រមិនសប្បាយចិត្តហើយក៏គិតថាអាណាគ្មានប្រយោជន៍ចំពោះនាងព្រោះហ្សែនដែលគេត្រូវការគឺជាហ្សែនដ៏ល្អបំផុតដែលអាចទ្រាំទ្រជាមួយនឹងកម្រិតថ្នាំបានអញ្ចឹងមនុស្សដែលនាងត្រូវការគឺមានតែម្នាក់គត់គឺខីងដូច្នេះហើយនាងក៏បានបញ្ជាទៅឲ្យខីងសម្លាប់អាណាចោលទៅប្រសិនបើខីងនៅតែមានចេតនាចង់ជួយកូនស្រីរបស់គេបន្តទៅទៀតព្រោះថាថ្នាំជីវសាស្ត្ររបស់ដុកទ័រគឺប្រកាសជាអាចជួយសង្គ្រោះកូនស្រីរបស់ខីងបានជាមិនខានឬបែបហ្នឹងហើយអាណាក៏ចង់សម្លាប់ខ្លួនដើម្បីទុកឱកាសឲ្យខីងជួយសង្គ្រោះជីវិតកូនស្រីរបស់គេក៏ប៉ុន្តែខីងបានប្រកែកដោយគេនឹកទៅដល់សម្ដីរបស់វងស៊ុនបាននិយាយថានេះប្រហែលជាអាចនៅក្នុងហ្គេមដូច្នេះហើយប្រសិនបើពួកគេស្លាប់ប្រកាសជាអាចបញ្ចប់ជាមួយនឹងហ្គេមនឹងបានជាមិនខានគ្រាន់តែថាការស្លាប់របស់ខីងដែលនឹកឃើញនោះគឺស្លាប់ឲ្យខុសពីការគ្រោងទុករបស់ដុកទ័រដូច្នេះហើយគេក៏បានសម្រេចចិត្តដឹកដៃអាណាលុតទម្លាក់ពីលើអាគារសម្លាប់ខ្លួនតែម្ដងអញ្ចឹងបន្ទាប់ពីនឹងមកគេក៏បានភ្ញាក់ដឹងខ្លួនឡើងមកវិញក៏ឃើញថាពួកគេទាំងពីរនាក់គឺពិតជាអាចរត់ចេញពីការពិសោធន៍របស់ដុកទ័របានសម្រេចមែនអញ្ចឹងហើយទាំងពីរនាក់ក៏អាចចាក់ចេញមកបានសម្រេចក៏ប៉ុន្តែនៅក្នុងពេលនោះគេក៏ប្រទះឃើញសាកសពរបស់មនុស្សជាច្រើនអ្នកដែលទទួលបានការពិសោធន៍របស់ដុកទ័រនឹងហើយបានស្លាប់នៅក្នុងការពិសោធន៍នឹងណាដុកទ័រក៏បានដឹងអំពីដំណឹងដែលពួកគេបានរត់គេចដូច្នេះក៏បាននាំគ្នាមកឡោមព័ទ្ធពួកគេបានដដែលដែលនៅក្នុងពេលនោះដុកទ័រកាអឺក៏បានបញ្ជាក់ប្រាប់ទៅកាន់ខីងថាការពិតទៅមនុស្សទាំងអស់ដែលនាងបានសម្លាប់មិនមែនថាគ្មានកំហុសនោះទេប៉ុន្តែអ្វីដែលនាងកំពុងតែធ្វើនេះគឺជួយសង្គ្រោះទៅដល់មនុស្សជាតិចំនួនក្រោយកុំឲ្យរងគ្រោះអំពីជំងឺដែលកើតឡើងពីប្រព័ន្ធហ្សេនេទិកពលគឺហ្សែនរបស់មនុស្សនឹងឯងដែលនាងក៏ជាអតីតភាពកុមារីម្នាក់ដែលទទួលរងនៅជំងឺតាំងពីតូចមកដែរអញ្ចឹងហើយមានការរើសអើងជាច្រើនអញ្ចឹងមិនប្រកាសថាមនុស្សដែលមានរូបរាងកាយល្អមានហ្សែនល្អនឹងមិនមានកំហុសនោះទេទើបធ្វើឲ្យនាងនឹកឃើញទៅដល់ការពិសោធន៍នឹងដោយសម្លាប់មនុស្សគ្មានសំចៃដៃបែបនឹងឯងហើយនៅពេលនេះគឺមានតែនាងតែម្នាក់គត់ដែលអាចបង្កើតថ្នាំជួយសង្គ្រោះទៅដល់កូនស្រីរបស់ខីងបានប៉ុន្តែប្រសិនបើគេចង់ជួយសង្គ្រោះកូនស្រីមែននោះទាល់តែស្ម័គ្រចិត្តចូលរួមជាមួយនឹងការពិសោធន៍របស់ដុកទ័រនឹងបន្តទៅទៀតអំឡុងពេលហ្នឹងខីងក៏បានធ្វើពុតជាយល់ព្រមជាមួយនឹងដុកទ័រដោយឆ្លៀតឱកាសគេក៏បានទៅដណ្ដើមកំភ្លើងពីកូនចៅរបស់ដុកទ័រទាំងពីរនាក់ក៏ចាប់ដើមធ្វើការបន្តបន្ទាប់គ្នាបន្តទៅទៀតអំឡុងពេលដែលពួកគេកំពុងតែធ្វើការបន្តបន្ទាប់គ្នាបណ្ដើបាញ់គ្នាបណ្ដើនោះស្រាប់តែកងកម្លាំងរបស់ប៉ូលីសក៏បានទៅដល់និងបានធ្វើការបាញ់សម្លាប់ទៅកាន់កូនចៅរបស់ដុកទ័របានសម្រេចរួចហើយក៏បានចាប់ខ្លួនមនុស្សទាំងអស់ដែលនៅទីនោះរួមទាំងខីងជាមួយនឹងអាណាផងដែរបន្ទាប់ពីនឹងទៅរដ្ឋាភិបាលក៏បានប្រកាសអំពីទោសនៅក្នុងការចាប់មនុស្សទៅឃុំឃាំងធ្វើការពិសោធន៍ដោយគ្មានច្បាប់អនុញ្ញាតរបស់ក្រុមហ៊ុន Infinix និងដុកទ័រកាអឺនឹងបានសម្រេចនឹងផ្ដន្ទាទោសទៅតាមច្បាប់របស់ពួកគេផងដែរបន្ទាប់ពីនឹងទៅរយៈពេល6ខែក្រោយក៏បានមកដល់ដែលនៅក្នុងពេលនោះអ
អណ្ណាក៏បានទៅជួបនឹងមើលថែទៅកាន់កូនស្រីរបស់ឃីងដែលនាងទើបតែបានជាសះស្បើយពីជំងឺ 100% ក៏ប៉ុន្តែនាងក៏មានការនឹករលឹកទៅកាន់ឪពុករបស់នាងព្រោះតាំងពីជំងឺរបស់នាងបានជាសះស្បើយ 100% មកគឺមិនដែលឃើញវត្តមានឪពុករបស់នាងទៅអើតមើលនាងនោះទេខណៈពេលនឹងផងដែរអណ្ណាក៏បានព្យាយាមនិយាយលើកទឹកចិត្តទៅកាន់កូនស្រីរបស់ឃីងថាមិនយូរប៉ុន្មាននោះទេប៉ារបស់នាងប្រកាសជាមកមើលនាងជាមិនខានដែលនៅក្នុងពេលនឹងយើងក៏មើលឃើញកសែភ្នែករបស់អណ្ណាពោពេញទៅដោយទឹកភ្នែកសម្លឹងទៅកាន់ជ្រុងម្ខាងទៀតដែលមានឃីងកំពុងតែអង្គុយនៅលើរទេះសម្លឹងមកមើលពួកគេទាំងពីរនាក់ដោយសារតែគេបានប្រាប់ប្រាស់សែនរបស់គេទៅឲ្យក្រុមគ្រូពេទ្យដើម្បីយកវាមកព្យាបាលនិងជួយសង្គ្រោះជំងឺកូនស្រីរបស់ខ្លួននឹងឯងចឹងហើយឥឡូវនេះគេមិនអាចដើរបាននោះទេហាក់ដូចជាកំពុងតែអង្គុយរង់ចាំថ្ងៃស្លាប់ចឹងណាហ្នឹងហើយហើយសាច់រឿងរបស់យើងក៏បានកាត់ចប់នៅត្រង់ចំណុចហ្នឹងទៅអរគុណសម្រាប់អ្នកទាំងអស់គ្នាដែលបានចំណាយពេលវេលាមកតាមដានការសម្ដែងសាច់រឿងមួយនេះតាំងពីដើមមកដល់ចប់ជូនពរអ្នកទាំងអស់គ្នាមានសុខភាពល្អគ្រប់គ្នាជម្រាបលាបាយបាយ